អនុញ្ញាតគោរមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងព្រមទាំងអស់គ្នាជាទីមេត្រីសូមប្រយ័ត្នទាំងអស់គ្នានារីស្រស់ស្អាតម្នាក់ខំល ਾਇ លក់តាមអនឡាញត្រូវចោបំលំយកលុយអស់ជាង1000ដុល្លារនិងបន្ទងខ្សែកផ្លាទីនចំនួន2នៅក្រុងតាខ្មៅយោងតាមផេក Facebook ពរមេនខេត្តកណ្ដាលបានបង្ហោះថា ស្រ្តីអ្នកលួអនឡាញម្នាក់រវល់តែលាយលួដោអីវ៉ាន់របស់ខ្លួនដោយខ្វះការប្រុងប្រយ័ត្នស្រាប់តែមានចោរស្រីម្នាក់ឆ្លាតបន្លំលួចលុយអស់ជាង1000ដុល្លារនិងបន្តុងខ្សែក៉ូឡាទីនចំនួន2ក្នុងកាបូបបានសម្រេចហើយរត់គេចខ្លួនបាត់ស្រមោលហេតុការណ៍នេះបានកើតឡើង នៅថ្ងៃទី16ខែមិថុនាឆ្នាំ2020នៅចំណុចហាងលោកខោអើក្នុងភូមិប្រែកសំរងសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលបើតាមសមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះដាឆេងលៀងអាយុ20ឆ្នាំទីលំនៅភូមិចុងខ្វែងឃុំឈើខ្មៅស្រុកកោះធំខេត្តកណ្ដាលមុខរបរលក់ដូរ រាយអាយជនសង្ស័យមិនស្គាល់អត្តសញ្ញាណភេទស្រីអាយុប្រហែលជាង50ឆ្នាំបានរត់កိတ်ខ្លួនបាត់ស្រមោលនៅពេលដែលជនរងគ្រោះកំពុងអង្គុយលាយវីដេអូនៅក្នុងហាងលក់ខោអាវរបស់ខ្លួនស្រាប់តែជនសង្ស័យបានដើរចូលមកទិញខោអាវដោយរើសខោអាវជាច្រើនឲ្យជនរងគ្រោះច្រកថងឆ្លៀបពេលដែលជនរងគ្រោះកំពុងជាប់រវល់ច្រកខោអាវដាក់ថង ជ ུང་ សង្ស័យបានបន្លំលួចយកលុយនឹងបង់តងខ្សែករបស់ជនរងគ្រោះដែលຕົកក្នុងកាបូបផ្ជួរនៅលើស្នូខៅអៅហើយប្រាប់ជនរងគ្រោះថាຕົកខៅអានសិនអុំទៅទាំងថ្នមលៀបស្អុយរួចនឹងត្រឡប់មកវិញដោយជនសង្ស័យទៅបាត់រហូតមិនឃើញត្រឡប់មកវិញឡើយដោយមានការសង្ស័យជនរងគ្រោះបានទៅរូនកាបូបមើលទៅបឹងថាបាត់លុយ នឹងសំភិរិយដូចខាងលើហើយបានមកដាក់ពាក្យប vnd ឹងនៅប៉ុស្តិ៍សមត្តកិច្ចក្រុងតាខ្មៅដើម្បីជួយធ្វើការស្រាវជ្រាវចា៎នេះគឺជាករណីថ្មីមួយទៀតហើយតកតងជាមួយនឹងចូលបន្លំចូលលួចលុយនិងសំភិរិយមានតម្លៃរបស់នារីម្នាក់នេះក៏ជារឿងមួយក្រានរំលឹកដល់បងប្អូនទាំងអស់គ្នាគឺជាអ្នកលួដោសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ទាំងអស់គ្នា ព្រោះថាចង់អាចបំលំខ្លួនធ្វើជាភ្នៀវតេងរបស់យើងឆ្លៀតឱកាសលួចដោយករណីខាងលើនេះចា៎ហើយតេកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា